នមីថ្ងៃថ្លៃអស់ចាដែលព្រះសង្ឃស្ដាប់ទ្រង់បានប្រសូតអធិញ្ញាសាលវនការៀងចេញស្រូតរីងស្រស់រហូតរហងខ្វាត់ខ្វាយសពទួញុំអាទាំងទេបតាអញខ្ញុំយំយ៉ាងសឹកសួលសោកាស្ដាយព្រាំងសង្ស្ដាចាគ្រប់គ្រប់គ្នាខ្ញុំសូមប្រណមចង់អញជានីព្រមទាំងការភីគោរពបូជារំលឹកដល់ថ្ងៃនៃព្រះឈ្នះមីទាំងបីទីនេះគ្រប់ទ្រីជាមិនទាំងបីទីងនេះគ្រប់គ្រីរៀង